ឆ្លងខ្នើយបាទបាននិយាយពីឌីឡម៉ូលុចស៊ី300នេះវាមានបញ្ហាឆ្លងខ្នើយអ្នកនរគ្នាបាទនេះចឹងឌីម៉ូនេះដែរគេធ្លាប់ដូរយ៉ូតដែរអ្នកនរគ្នានេះយ៉ូតថ្មីបាទធ្លាប់ដូរយ៉ូតមួយសាដែរហើយបន្ទាប់មកក៏ខ្ញុំបានទៅឆែកមើលឲ្យគាត់ហើយយកមកដោះបំបែកមកឃើញថាឌីម៉ូហ្នឹងវាមានបញ្ហាឆ្លងខ្នើយអីចឹងក៏ម្ចាស់គាត់សម្រេចចិត្តធ្វើការផ្លាស់ប្ដូរថែមយកទៅជុះស៊ីនឥឡូវខ្ញុំចាប់ឲ្យកាត់រួចរាល់អស់ហើយបាទនេះជាឌីម៉ូចាស់របស់គាត់បាទអញ្ចឹងឌីម៉ូដែលមានបញ្ហាឆ្លងខ្នើយអញ្ចឹងបើសិនជាយើងជួសជុលបានដូចគ្នាប៉ុន្តែតម្លៃប្រហែលនឹងដូរថ្មីដែរអ្នកនរគ្នាយើងសរុបតង់ឈ្នួលតង់អីណាប្រហែលនឹងដូរថ្មីដែរបើសិនជាយើងខូចតែយ៉ូតឬក៏អីសេអាហ្នឹងយើងជួសជុលទៅវាអស់លុយតិចខូចយ៉ូតខូចអីវាអស់លុយតិចតែអានេះខូចខ្នើយវាអីជួយឆ្លងខ្នើយអញ្ចឹងការផ្លាស់ប្ដូរក៏វាអស់ច្រើនតាមនឹងដែរអ្នកនរគ្នាបាទឥឡូវម្ចាស់គាត់សម្រេចចិត្តធ្វើការផ្លាស់ប្ដូរឌីម៉ូដូរថែមយកឌីម៉ូទៅជុះស៊ីនឥឡូវខ្ញុំយកទៅចាប់ឲ្យគាត់រួចរាល់អស់ហើយនៅតែឌីម៉ូអាចាស់របស់គាត់ដូរថែមជាមួយយើងហ្នឹងបាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេចង់បង្ហាញទៅដល់អ្នកនរគ្នាពីឌីឡម៉ូលុចស៊ី300នេះ